ព្រះពុទ្ធង្គោបោពេញក្លាហានកសាងបារមីសិរីថ្កាំងកាមរហូតដល់បានត្រាស់ជាព្រះពុទ្ធព្រះពុទ្ធគ្រប់អង្គត្រាស់ដឹងក្នុងលោកមានជ័យមានជោគប្រាជ្ញាមោះមុតព្រះអង្គឈ្នះមារក្នុងពេលប្រយុទ្ធដោយសាស្ត្រាវុធមុតគ្មានអ្វីដូចទ្រង់ត្រាស់ដឹងហើយនាំមកនូវសុខបំបាយសម្បុកទិដ្ឋិកំហូចដោយព្រះធម៌ទេសនាភ្លឺថ្លារុងរោចសុខគ្មានអ្វីដូចតគឺព្រះនិព្វានសូមអនុមោទនាព្រះសទ្ធំជាស្គជ័យព្រះវិន័យធំជាស្បែកតាំងអរិយសច្ញាយចន្ទលោសមរាប់ទូអើលើច្បាស់ហើយសັບណាលោក្រោកឡើងបានបរិស័ទណៃបុណ្យចុមាពុកដោយការជូក្នុងចលថាខ្លះផុសហើយចាំសរិឆាដោយរាំងស្មីព្រះធម៌ជាសរសៃញរះឡើងចាញ់ចាំងរាំងស្មីនមោតនីស្រាប់ប្រធមទេសនាយមធោរតនតិយសវនទេវីទូព្រះអង្គមខ្ញុំព្រះករុណាម្ចាស់សូមលើកដំណងអញ្ជលីមកសក្ការក្រាបថ្វាយបង្គំចំពោះទុំបីនៃព្រះត្រៃរតន៍ដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាទូព្រះអង្គមខ្ញុំព្រះករុណាម្ចាស់សូមមកសក្ការក្រាបថ្វាយបង្គំចំពោះ
សម្តេចព្រះមហាសង្ឃរាជទាំងពីរគណៈសម្តេចព្រះសង្ឃនាយកសម្តេចព្រះសង្ឃនាយករឿងនិងព្រះត្រីសង្ឃគ្រប់ព្រះឋានានុក្រមទាំងអស់នៅក្នុងព្រះរាជាណាចក្រកម្ពុជាសូមមកសក្ការក្រាបថ្វាយបង្គំចំពោះលោកគ្រូចៅអធិការវត្តប្រទេសដីដោយសេចក្តីគោរពដោយសេចក្តីជ្រះថ្លាមកសក្ការព្រះមហាថេរៈចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទស្រីប្រុសទាំងអស់គ្នាដែលបានមកត្រង់ត្រាប់ស្ដាប់នៅព្រះធម៌ទេសនាក្នុងឱកាសពលីគ្រានេះញាតិញោមចូលស្ដាប់ព្រះធម៌ទេសនាដោយយកចិត្តទុកដាក់ជីវិតយើងកាន់តែរំកិលទៅមុខហើយមិនវិលថយក្រោយទេជីវិតកាន់តែតិចសេចក្តីស្លាប់ក៏កាន់តែចូលមកដល់អ្វីដែលសំខាន់គឺយើងត្រូវរក្សានៅសេចក្តីល្អជីវិតមានតិចកុំបីសាងបាបថ្នាក់ថ្នមនៅសុខភាពសម្រាប់សាងល្អតាមពិតទៅយើងយកសុខភាពល្អមកមិនយកមកដើម្បីឲ្យបានអាយុវែងរស់ស្រួលទេណានឹងម្យ៉ាងប៉ុន្តែព្រះពុទ្ធព្រះអង្គសម្ដែងថាយកសុខភាពល្អមកមកហើយត្រូវខំសាងល្អអានឹងបានប្រសើរហើយបើយើងមានសុខភាពល្អហើយសិលក៏មិនដែលសុំបុណ្យក៏មិនដែលធ្វើទានក៏មិនដែលប្រព្រឹត្តអានឹងក៏អត់ល្អដែរព្រះពុទ្ធព្រះអង្គសម្ដែងថារស់នៅ100ឆ្នាំអត់មានសិលមិនប្រសើរដូចអ្នកដែលរស់នៅត្រឹមតែមួយថ្ងៃហើយគេមានសិលឃើញទេអញ្ចឹងបានថាជីវិតមានតិចកុំបីសាងបាបថ្នាក់ថ្នមនៅសុខភាពហ្នឹងដើម្បីប្រព្រឹត្តល្អមិនបានន័យថាមានសុខភាពល្អហើយគិតតែពីដេកស៊ីដេកស៊ីមានសក្តីសុខតែពីអ្នកប្តីប្រពន្ធអត់មានគិតលោកទេបើវេនទី5នឹងកាត់លោកខ្លាំងយំមិញភេសជ្ជៈផងទឹកអីណានោះផងហើយញាតិញោមមកម្នាក់អស់ទោសឲ្យប្របោគ្រឿងផងហើយផឹកមិញនឹងប្របោទៀតពេលថ្ងៃប្របោទៀតយប់ប្របោថ្ងៃប្របោដល់ពេល7ថ្ងៃក្រោយលោកដាច់ខ្យល់បោច្រើនទេអញ្ចឹងបានថាថ្នាក់ភ្នំដើម្បីរក្សាសុខភាពពិតនៅអំពើល្អកុំប្រព្រឹត្តនៅធ្វើអំពើបាបរស់នៅក្នុងសង្គមសពថ្ងៃនេះញាតិញោមប្រទេសយើងមានសុខសន្តិភាពប៉ុណ្ណេះហើយមិនចាំបាច់ខ្វល់អីទេសំខាន់ធ្វើតែសេចក្តីល្អទៅកុំឲ្យទៅជេរគេកុំឲ្យទៅលួចគេកុំឲ្យទៅចំណែនគេហ្នឹងហើយកុំឲ្យទៅខឹងគេឲ្យបើខឹងខ្លាំងគាត់លួចដាក់ដាសាខឹបសឹកទៅបានហើយកុំឲ្យទៅជេរគេជេរឯងវានាំឲ្យបាបព្រោះថាពិបាកក្នុងខ្លួនណាស់មកបន់ព្រះ
មកអស់អាត្មាជួយមកមកអាចជួយបានបើម្បាក់ចិត្តអីហ្នឹងមកអាចជួយបានតែមកវត្តត្រូវមានអីខ្លះយយងក៏មកដៃតែទេណាមកវត្តបើថាមកអាត្មាអញ្ចឹងត្រូវមានស្អីខ្លះឧទាហរណ៍ថាបាក់ខែទុរេនទុរេនអញ្ចឹងទៅបាក់ខែណាសាវម៉ាងសាវម៉ាង3គីឡូ4គីឡូអីចឹងមកបើខែណាមាន7គីឡូអីចឹងមកហើយបើថាភឿសច្ចៈដាក់មកគោជុល5 6កេះចឹងមកឲ្យលោកឆានទឹកនោមផ្អែមឆាប់ស្លាប់មានចេះស្អីនេះយាយចកាចេកនេះហ្នឹងហើយចាញ់យាយអាត្មាផងណាប្រពៀនអីណាសិនហាងនំប៉័ងអីណាខ្សែភក្តីអីណាហ្នឹងជួយខ្សែហាងគេទៅគេលឺឯងខ្សែហាងគេយកនំមកប្រពៀនទៀតនឹងបានថាជីវិតយើងប្រព្រឹត្តរស់នៅរាល់ថ្ងៃហ្នឹងដើម្បីសាងនូវសេចក្តីល្អសម្រាប់កប់ទុកនៅក្នុងព្រះពុទ្ធសាសនាសម្រាប់កប់ទុកនៅក្នុងអនាគតជាតិតស្មាតរិយកលយាណនិជាយ៉ាងសម្បរាជិកាំងបញ្ញានិបរលោកាសមង្គបតិដ្ឋាហោតិបានិណាំព្រោះហេតុនោះអ្នកមានសេចក្តីត្រូវការចង់បានចំណងចង់បានសេចក្តីសុខដល់ខ្លួនគួរតែប្រញាប់ប្រញាល់ធ្វើអំពើល្អដែលជាគុណគឺអ្នកប្រាជ្ញតែងរាប់អានឃើញទេលោកអ្នកប្រាជ្ញទាំងឡាយលោករាប់អានតែអ្នកធ្វើល្អឯងពីព្រោះថាសេចក្តីល្អនឹងវាអាចជួយយើងនៅក្នុងជាតិខាងមុខបានន័យថាបរលោកគឺជាតិខាងមុខហើយបើយើងអត់ប្រព្រឹត្តធ្វើបុណ្យទេអត់មានអីទៅក្នុងជាតិខាងមុខអាហ្នឹងគឺវាំងសារោហើយតើវាំងសារោហើយដាំក្បាលចុះហើយអត់មានត្រឡប់ក្រោយទៅញាតិញោមស្ដាប់ពីអាត្មាអាហ្នឹងទេសនាឲ្យបរោះម្ដងមិនសល់មិននិយាយដើមគេសុទ្ធក្តៅក្រហាយពេកមនុស្ស5នាក់ទេសនាថាមិនទេហើយទេទល់មនុស្សមកចិត្តមកសាលាហ្នឹងហើយព្រោះបញ្ញាញោមបើម្ចាស់វេនដកខ្យល់អុកស៊ីសែនហើយដកតអុកស៊ីសែនចេញគឺថាតិចជើងស្អាតអញ្ចឹងបានថ្មតែងតែចម្លងបើថាមនុស្សយើងកាន់តែវិវត្តទៅមុខហើយបានអាយុ70អាយុ75ហ្នឹងមិនមែនបានទេណាញាតិញោមតិចថាបានស្ដាប់ឲ្យបានច្បាស់ណាបងមុំហ្នឹងហើយមិនបានទេអស់ទេពេលតើអូខ្ញុំសប្បាយចិត្តណារស់បានដល់អាយុ70 75មួយសប្បាយចិត្តណាសប្បាយចិត្តណាដល់5ឆ្នាំទៀតងាប់ឯនោះឲ្យទៅសប្បាយចិត្តមិនបានទេអាហ្នឹងអស់ទេអ្វីដែលបានគឺសេចក្តីល្អខំប្រឹងធ្វើបុណ្យឲ្យបានច្រើននេះចង់បានអាយុវែងចង់បានអីហ្នឹងញាតិញោមពុទ្ធបរិស័ទទាំងឡាយអញ្ចឹងបានជាមនុស្សយើងកើតមកវាអាស្រ័យដោយសារកម្មកម្មជាកុសលកម្មជាអកុសលបានជាក្នុងពេលមួយតោតសុភភៈមាននោះនឹងក្រាបទូលសួរចំពោះព្រះសម្មាសម្ពុទ្ធ
ថាពោពិតព្រះអង្គដូចចម្រើនអូចុះហេតុអីបានជាមនុស្សខ្លះកើតមកខ្មៅមនុស្សខ្លះកើតមកសមនុស្សខ្លះកើតមកមានអាយុវែងមនុស្សខ្លះកើតមកមានអាយុខ្លីមនុស្សខ្លះកើតមកក្រមនុស្សខ្លះកើតមកមានខ្លះហើយខ្លះមានហើយមានទាំងទ្រព្យសម្បត្តិហើយមានទាំងយសស័ក្តិទៀតរួចតតខ្លះក្ររើទៅអីស៊ីគ្មានព្រះអង្គបានប្រពុតព្រះអង្គវិសាជនីចំពោះសុភភៈមាននោះថាកម្មតេយទោកម្មយោនិកម្មពន្ធុសរណង្យាងកម្មង្គរិសាមិកល្យាណង្វាបាបកង្វាតស័ក្តិយទោភវិសាមិមនីលសុភភៈមាននោះបុគ្គលមានកម្មជាពូជមានកម្មជាផៅពងមានកម្មជាអ្នកផ្ដល់នៅកំណើតមានកម្មជាពូជមានកម្មជាផៅពងមានកម្មជាអ្នកផ្ដល់នៅកំណើតបុគ្គលណាធ្វើនៅកម្មឯណាជាកម្មល្អប្តីបុគ្គលណាធ្វើនៅកម្មឯណាអាក្រក់ប្តីបុគ្គលនោះជាអ្នកទទួលយកនៅផលនៃកម្មនោះស្រាប់បាននេះញញឹមវិញបើញាតិញោមចង់បានអាយុវែងរក្សាសិលញាតិញោមគោរពចាស់ព្រឹទ្ធាចារ្យចង់ដាច់អីដាច់ទៅហ្នឹងដាច់ភ្លើងចង់ដាច់មួយថ្ងៃវល់និយាយក៏អាត្មាអត់ខ្វល់សំខាន់ធំបាក់បងអុកញ៉ាអាត្មាប្រគេត500ដុល្លារហើយខ្វល់ស្អីទេតលអស់ថ្មទេតលអស់ធំបាក់អាយះឧបលរទៅនោះមានខ្វល់ទេដាច់អីដាច់ទៅខ្ញុំចង់ធ្វើបាបអីនោះតែរួចឯងបើចឹងបានថាត្រូវរក្សានៅសក្តីល្អនោះឲ្យបានច្រើនដើម្បីជាប្រយោជន៍សម្រាប់មនុស្សយើងទៅក្នុងអនាគតជាតិមនុស្សយើងម្នាក់ម្នាក់មិនបានន័យថានៅជាមនុស្សហើយកើតជាមនុស្សទៀតមិនមែនទេពេលខ្លះអាចធ្លាក់ពីមនុស្សទៅក្រោមក៏មានជួនកាលអាចឡើងពីក្រោមទៅហួសមនុស្សទៀតក៏មានវាអត់ទៀងសំខាន់តើយើងមានសេចក្តីល្អដែរឬទេហើយបើយើងមានសេចក្តីល្អហើយមិនចំបាច់ណាមកទៅសាថាអូអ្នកធ្វើល្អណាអានឹងគ្រាន់តែគេបញ្ចូលទេប៉ុន្តែយើងដឹងខ្លួនយើងហើយល្អឬក៏អាក្រក់គ្មានណាម្នាក់អាចដឹងក្រៅតែអំពីខ្លួនយើងទេខ្លួនយើងជាអ្នកដឹងខ្លួនឯងខ្លួនយើងជាអ្នកដឹងនៅអ្វីអ្វីគ្រប់យ៉ាងខ្លួនយើងជាអ្នកដឹងនៅអ្វីអ្វីគ្រប់យ៉ាងហើយម្សិលមិញអាត្មាបានផ្ដាំហើយផ្ដាំទៀត15ថ្ងៃធ្វើមិនមកឲ្យបានមួយថ្ងៃបើថាខ្ជិលណាស់មកឲ្យបានមួយថ្ងៃក៏បានដែរញញឹម15ថ្ងៃនឹងនោះប្រយ័ត្នប្រែតកដាសសាមកអត់ដឹងទេណាបើប្រវត្តិ15ថ្ងៃគេមកលន់អត់មកទៅយើងប្រយ័ត្នអញ្ចឹងទៅបីយ៉ាងណាមកឲ្យបានមួយថ្ងៃអន់បំផុតក៏មកឲ្យបានមួយថ្ងៃដែរញញឹមពុទ្ធបរិស័ទទាំងឡាយហើយ15ថ្ងៃហ្នឹងបើនិយាយអំពីវត្តផ្សេងៗហ្នឹងពិបាកណាស់ញាតិញោមអើយហ្នឹង
សបោតវត្តយើងទេនៅកណ្ដាលក្រុងបវត្តតាមតាមជនបទមានយមហើយគេញើរូបភាពមកជួនកាលមនុស្ស5នាក់ជួនកាលដូចមិនជុំបិណ្ឌញាតិញោមតាមមើលតាម Facebook អាណិតណាស់ញាតិញោមវត្តខ្លះហ្នឹងកំសត់ណាស់អូឥឡូវហ្នឹងពិបាកទៀតបើវត្តតាមក្រុងអញ្ចឹងមិនសូវបញ្ហាទេបញ្ហាតែវត្តស្រុកស្រែឥឡូវហ្នឹងបាយអីមិនអស់ដោយសារលោកទេណាកោអីហ្នឹងមិនអស់ដោយសារលោកទេអស់ដោយសារឆ្មាហែងឆ្កែបើវត្តខ្លះនេះគ្រាន់តែឆ្មានេះចង់30ហើយឆ្កែជុំការនេះចង់10ក្បាលអីបានអញ្ចឹងកោរងថ្ងៃហ្នឹងបិណ្ឌបាតបាយរងថ្ងៃហ្នឹងមិនអស់ដោយសារលោកទេអស់ដោយសារឆ្មាហែងឆ្កែបញ្ហាហើយបើខ្លាំងគ្មានណានៅវត្តខាងអាត្មាវត្តសុកសែនញាតិញោមទៅជិះកង់ទៅជិះម៉ូតូមកគេដាក់ថងខ្មៅហ្នឹងមកថងខ្មៅហ្នឹងមិនធ្វើសច្ចៈខារបើមិនធ្វើសច្ចៈគួចូលឯណាជិះងើចុះងើឡើងងើចុះងើឡើងដល់មុខពហិយបលើយមកសិតតែឆ្មាអាត្មាស្មានតែគួចូលតាមពិតមានគួចូលស្អីអញ្ចឹងបានថាបបាក់ណាស់ញាតិញោមរងថ្ងៃនេះដាច់ទៅឲ្យដាច់តាមចិត្តតែទៀតនឹងលោកស្គួតអស់ហើយស្គួតដោយសារឆ្មាខាំហើយឆ្កែខាំបើមកវត្តមកវត្តសិតតែឆ្កែនឹងឆ្មាតែມັນថាពិបាកណាស់ញាតិញោមអនុគ្រោះដល់លោកអនុគ្រោះដល់ព្រះសង្ឃគ្រប់ព្រះអង្គជាពិសេសព្រះសង្ឃអភិទ្ធអីជាដើមនឹងអាត្មាបានថ្ងៃក៏អត់សូវត្រួសខ្លួនដែរញាតិញោមពុទ្ធបរិស័ទទាំងឡាយហើយបាទណាស់នឹងហើយអញ្ចឹងកុំឲ្យមានការប្រមាថអីញាតិញោមណាកុំឲ្យមានការប្រមាថតែប្រមាថគឺធ្លាក់ចុះហើយញាតិញោមពុទ្ធបរិស័ទទាំងឡាយប៉ុន្តែអាត្មាជឿជាក់ថាញាតិញោមអ្នកចកាជែកនេះសុទ្ធតែអ្នកធ្វើបុណ្យភាកច្រើនគឺអ្នកចកាជែកនឹងធ្វើបុណ្យច្រើនណាស់បើអាត្មាបើសិនជាចកាជែកមានវត្តអាត្មាទៅនៅចកាជែកហ្នឹងមើលទៅនិយាយត្រង់មកព្រោះអ្នកចកាជែកហ្នឹងសុទ្ធតែអ្នកធ្វើបុណ្យអាត្មាស្ដាយណាស់អត់មានដីបើសិនជាមានដីវិញអាត្មាទៅកសាងវត្តនៅចកាជែកហ្នឹងមើលទៅមើលញាតិញោមណាមានដី100ហិកតាអីហ៎មិនម៉ាយទៅធ្វើគាត់មួយដី100ហិកតាដាំតកូនពីរដើមលហុងម្ដើមតែប៉ុណ្ណឹងរស់ហើយអ្នកចកាជែកនេះនិយាយពីគុតគង់ប្រសងណាស់ញាតិញោមហើយបើអាត្មាស្រឡាញ់អ្នកចកាជែកហ្នឹងណាស់ហើយអ្នកចកាជែកហ្នឹងក៏ចូលចិត្តអាត្មាខ្លាំងណាស់ដែរតែមិនថាវេននេះតាមពិតមិនមែនវេនអាត្មាទេសនាទេត្រូវវេនព្រះអង្គផ្សេងទេប៉ុន្តែលោកថាអ្នកចកាជែកចូលចិត្តលោកគ្រូណាស់ចូលចិត្តលោកគ្រូណាស់អញ្ចឹងលោកគ្រូសំដែងទៅណាអត់សូវស្រួលដែរព្រោះញាតិញោមហ្នឹងអស់ទោសហើយបើអស់ទោសទេសនាថ្ងៃហ្នឹងបច្ច័យបូជាធម៌ទេសនាមិនក្រោមពី1000ដុល្លារទេថ្ងៃហ្នឹងព្រោះអាត្មាមើលញាតិញោមចូលបុណ្យមិញគាត់ថារហូតចេញពីកប៉ាល់ម្នាក់1000ដុល្លារម្នាក់1000ដុល្លារថ្ងៃនេះបច្ច័យធម៌ទេសនាមិនក្រោមពីបើមិន1000ដុល្លារចូលប្រហែលជា5000ដុល្លារអីយ៉ាងទេសនាតែមួយរោងហ្នឹងមានហ្មង
មានមកទេតម្រូវនោះមានមកបាច់ទេណាទេទេតាវិញ5តម្រូវនោះបាច់ទេណាទេទេហ្នឹងហើយអញ្ចឹងបានថាកុំឲ្យប្រមាថយាយងពុទ្ធបរិស័ទទាំងឡាយមុននឹងបញ្ចប់នៅពធទេសនាគ្រាន់តែចង់ផ្ដាំថាកាលណាបើយាយងប្រមាថគឺប្រកាសជាធ្លាក់ចុះកាលណាបើមិនប្រមាថទេគឺរមែងចម្រើនឡើងព្រះពុទ្ធព្រះអង្គសម្ដែងថាអបប្រមាទេអ្នកសម្បាទេថានោះណាអ្នកទាំងឡាយឲ្យចូលគុំមាននៅសេចក្តីប្រមាទព្រះមហាអនន្តដែលបានសម្រេចជាព្រះអរហន្តដោយសារអីនេះញាតិញោមដោយសារសេចក្តីមិនប្រមាទនឹងពេលដែលព្រះពុទ្ធគង់ធរមាននៅព្រះមហាអនន្តមិនទាន់បានសម្រេចណាញាតិញោមតិចថានៅក្បែរព្រះបានសម្រេចធម៌មែនទេហ្នឹងហើយតិចថាបាននៅក្បែរព្រះបានសម្រេចធម៌ជាន់ខ្ពស់មែនទេមិនប្រកាសថាអ្នកនៅក្បែរធរហើយបានសម្រេចធរមិនប្រកាសថាអ្នកនៅក្បែរព្រះហើយឆាប់បានសម្រេចធរមែនទេស៊ីសងលើឧបនិស្ស័យទេញាតិញោមហ្នឹងហើយដូចអាត្មាអញ្ចឹងមិនបាននៅតាអូនៅវត្តមានបានបន់ច្រើនណាជួនកាលអ្នកនៅក្រៅវត្តបានបន់ច្រើនជាងអ្នកនៅក្នុងវត្តទេក៏មានដែរអឺតែថាអាត្មានិយាយលេងអាត្មានៅក្នុងវត្តបើសិនជានៅកសាងនេះកសាងនោះបប្រតិបត្តិធម៌អាទៅមិនអីទៅចុះបើនៅក្នុងវត្តអត់មានខំប្រឹងសិក្សារៀនធម៌អត់មានខំប្រឹងបប្រតិបត្តិធម៌នៅថ្ងៃគិតតពីឆ្លោះគ្នាប្រសងដោយប្រសងប្រសក់ដោយប្រសក់អានឹងបញ្ហាណាញាតិយុបនឹងឲ្យតំស្រួលគេលើកយកបាយមកឲ្យឆាប់ចិត្តតែហ៊ាននឹងឲ្យអស់មកបាត់ទៅបាក់ទៅបាក់ឯទៅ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 បើលោកកោកោចំណថាគបីពិចារណានៅសេចក្តីពិតឲ្យបានច្បាស់ហើយក៏មិនមានចិត្តប្រព្រឹត្តទៅនៅក្នុងបុណ្យប្រព្រឹត្តទៅនៅក្នុងកុសលដើម្បីជាប្រយោជន៍ដល់ខ្លួនឯងដើម្បីជាប្រយោជន៍ដល់សត្វសត្វហើយថ្មបច្ចៈមួយថាយាយយកចង្ហាន់មកវត្តនេះពេលដែលលោកសោយាយយកត្រូវអត់ទឹកតែខ្លួនឯងមិនបាននៅថាអូយកចង្ហាន់មកប្រទេសប្រសងហើយលោកសោទឹកដល់ដូនតាអញមិនចឹងទេប្រសងលោកគ្រាន់តែសោរឿងប៉ុន្តែរឿងអត់ទុះទៅលើយាយយកការសោរបស់ប្រសងគ្រាន់តែជាការលើកទឹកចិត្តញាតិញោមទេសូមឲ្យពរព្រះអង្គសូមនោះហើយបើរឿងអត់ទុះទុះនៅលើញាតិញោមពុទ្ធបរិស័ទជាអ្នកអត់ទុះតែខ្លួនឯងហើយបើញាតិញោមអត់ទុះគឺអត់បានទេពេលខ្លះទៅពពុះប្រែនឹងរងចាំទទួលហើយប៉ុន្តែញាតិញោមមិនធ្វើឲ្យមិនអត់ទុះនឹងក៏អត់បានដែរ
ហើយធ្វើនឹងត្រូវប្រកបដោយខែ3ទៀតទី1ញាតិញោមត្រូវមានសាលគ្រប់គ្នាទី2ត្រូវចូលប្រគេនដល់ខ្លួនឯងហើយទី3ត្រូវធ្វើការអត់ទឹកហើយបាត់ឲ្យចំចំបើសិនជាបបការីជនឈ្មោះអីពុទ្ធិផលថាឈ្មោះញោមលីហៅយើងចោះព្រោះយើងមិនបានទេសនានៅក្នុងបុណ្យហ្នឹងយើងអត់ទឹកហៅគាត់ទៅសូមឲ្យញោមលីហៅហ្នឹងមកទទួលបុណ្យកុសលពីកូនពីគួយពីភរិយាយើងទៅព្រោះគាត់ឈ្មោះផ្សេងទៅនេះយើងគេថាហៅយើងទៅហើយបើយើងអត់ស្គាល់ទេយើងថាចិត្តទៅការខ្លះទៅបើសម្ដានឬក៏យើងទៅក្នុងសង្សាររបស់យើងចិត្តទៅអ្នកបានដល់លេញញោមឲ្យទៅប្រកបដោយអង្គតាមព្រៃយ៉ាងទៅគ្រប់ជាបានដល់ប៉ុន្តែការដែលយើងធ្វើនឹងមិនចិត្តបានដល់ទេពេលខ្លះអ្នកដែលស្លាប់ទៅនឹងទៅកើតនៅក្នុងរូបរបស់ដល់ឯងអ្នកស្លាប់ទៅទៅកើតជាប្រែតហើយប្រែតនឹងទៅកើតជាប្រែតដោយព្រោះបបានទៀតដែលអាចទទួលទៅយទានទៅយវត្ថុបានមានតែប្រែត3ពួកទេទី1គឺភពកតាសិកវត្តប្រែតទី2ប្រតតោកជីវិកប្រែតទី3នៃជាអកម្មហេកប្រែតប្រែត3ពួកនោះអាចទទួលយកបានក្រៅពីនឹងគឺអត់បានទេស្លាប់ទៅទៅកើតនៅរូបគាត់បានស្លាប់ទៅទៅកើតជាមនុស្សក៏អត់បានស្លាប់ទៅទៅកើតកំណត់ទេវតាក៏អត់បានស្លាប់ទៅទៅកើតនៅក្នុងកំណត់ព្រមក៏បានដែរចក្រណាទុពតិនឹងបានដល់ប្រែតតបីពួកគុណដែលថារៀបរាប់មិនមិនហ្នឹងអញ្ចឹងញាតិញោមពុទ្ធបរិស័ទទាំងឡាយត្រូវពិចារណាហើយខំប្រឹងធ្វើមិនឡើងផ្លែដល់ខ្លួនឯងកុំចាំបាច់មានណាគេមកប្រាប់មានណាគេមកមានណាគេមកទៀតហើយត្រូវធ្វើដល់ខ្លួនឯងដើម្បីជាប្រយោជន៍សម្រាប់យើងទាំងអស់គ្នាប្រយោជន៍ក្នុងអាចរបស់វិភពប្រយោជន៍ទៅក្នុងប្រដាប់លោកផងសមាគមទីដល់ណានេះបញ្ចប់ហើយញោមបន្តទៀតទៅព្រោះបញ្ញត្តិរើសបច្ច័យកសាងខ្លះព្រោះលើតាមត្រូវការបច្ច័យលៀសឆ្នាំរបស់សំសំនេះញញោមក៏ដូចបានយើងក៏ចូលបាន2លានជាងដែរប៉ុន្តែបើតាមម្សិលមិញនឹងពេលរៀបសំអត់បានបច្ច័យកសាងឲ្យច្រើនទេព្រោះដល់ពេលតែសំសំទៅហើយថ្ងៃហ្នឹងដូចយើងមិនទាន់ឃើញញញោមណាចូលបានជាមុខប្រពន្ធនៅខាងនេះបើតាមបានប្រាប់មិញនឹង4-5ឆ្នាំតែសំសំនេះទៅបងប្អូន20000ទៅ20000សំសំទៅយើងទីឆ្នាំលៀបលោកទីឆ្នាំលៀបឡំវាអញ្ចឹងសូមឲ្យញាតិញោមពុទ្ធបរិស័ទទាំងឡាយខំប្រឹងទាំងអស់គ្នាញាតិញោមណាខំប្រឹងទាំងអស់គ្នាដើម្បីជាប្រយោជន៍សម្រាប់ខ្លួនយើងផងដើម្បីជាប្រយោជន៍សម្រាប់ញាតិនៅក្នុងសង្សាររបស់ព្រះសម្ពុទ្ធមោទនីការចូលរួមចំណែកធម៌ទេសនាប្រមាណប៉ុណ្ណេះក៏សូមបំពេញចប់មុននឹងបញ្ចប់ធម៌ទេសនាក៏សូមបន្ទឹកនៅមុនរបស់ដល់ជួបជាមួយបបការីជួបមានមានការបិតាជាដូចជាការមកតបកំហកតាមតែដាក់ចែកឋានទៅកាន់លោកគុណក៏សូមឲ្យមានបុកដៃក្រោយរបស់អនុមោទនាទទួលនៅក្នុងកសលដែលកើតអំពីសភាចក្រា
របស់យើងញោមព្រះបរិស័ទទាំងអស់ទៅបានសុខបានចម្រើនព្រោះទទួលទានមានបានចិត្តជុំគ្រប់គ្រប់គ្នាយ៉ាងដូចទៀតអនាគតជាតិសូមឲ្យញោមបានជួបនឹងព្រះស្ដាប់នឹងព្រះទាំង84វត្តធម្មខាងទីបំផុតរំលឹកថាចូលតាមព្រះតាសូមអនុមោទនីការចូលរួមសម្ដែងព្រះទេសនាប្រមាណប៉ុណ្ណេះសូមអនុមោទនាចុះដោយសង្ខេបទីបាន Long when they cram it, young for man.